ម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានគូបញ្ជាក់ថាចំនួនភ្ញៀវទេសចរអន្តរជាតិដែលមកទស្សនានៅកម្ពុជាមានការកើនឡើងជារៀងរាល់ឆ្នាំដល់នឹងឆ្នាំ2020កម្ពុជារំពឹងទុកថានឹងទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណ7លាននាក់និងនៅឆ្នាំ2025ប្រមាណ11លាននាក់ដែលនេះជាឱកាសដ៏ពិសេសសម្រាប់វិនិយោគិននិងធុរជននៅក្នុងការបណ្ដាក់ទុនវិនិយោគលើវិស័យទេសចរសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូច្នេះត្រូវបានធ្វើឡើងនៅក្នុងឱកាសអញ្ជើញចូលរួមក្នុងវេទិកាធុរកិច្ចកម្ពុជាស្រីលង្កាជាមួយលោកមៃត្រីប៉ាឡាស្រីសេណេប្រធានាធិបតីស្រីលង្កានៃសន្តិការសូហ្វេតេភ្នំពេញនារសៀលថ្ងៃទី7ខែសីហាឆ្នាំ2019នៅចំពោះមុខវេទិកាធុរកិច្ចនេះឱកាសនោះសម្តេចតេជោហ៊ុនសែនបានថ្លែងយ៉ាងដូច្នេះថាចំណែកក្នុងវិស័យទេសចរចំនួនទេសចរដែលបានមកកាន់កម្ពុជាបន្តកើនឡើងជាលំដាប់ក្នុងរយៈពេល5ខែដើមឆ្នាំ2019នេះកម្ពុជាបានស្វាគមន៍ភ្ញៀវទេសចរសរុបចំនួន2,800,000 នាក់ដែលមានការកើនឡើង 11.4%បើធៀបទៅនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2018ជាមួយគ្នានេះដែរក្នុងរយៈពេលដូចគ្នានេះចំនួនភ្ញៀវទេសចរសរីរាង្គបានកើនឡើង 22% គឺពី 1,437 នាក់ដល់ 1,756 នាក់គូកត់សម្គាល់ផងដែរថាក្នុងឆ្នាំ2018កម្ពុជាបានស្វាគមន៍ភ្ញៀវទេសចរចំនួន6,200,000នាក់ហើយរំពឹងថាចំនួនភ្ញៀវទេសចរនឹងកើនឡើងបន្ថែមទៀតនៅក្នុងឆ្នាំបន្តបន្ទាប់ពោលគឺប្រមាណ7,000,000នាក់នៅឆ្នាំ2020និង11,000,000នាក់នៅឆ្នាំ2025ដែលនេះជាឱកាសដ៏ល្អសម្រាប់អ្នកវិនិយោគនិងធុរជនក្នុងការបណ្ដាក់ទុនក្នុងវិស័យនេះសម្តេចតេជោនាយករដ្ឋមន្ត្រីបានឲ្យដឹងថាចំនួនទេសចរដែលបានមកកាន់កម្ពុជាមានការកើនឡើងជាបន្តបន្ទាប់ដោយនៅក្នុងរយៈពេល5ខែដើមឆ្នាំ2019កម្ពុជាបានស្វាគមន៍ភ្ញៀវទេសចរបរទេសចំនួន 2.88 លាននាក់ដែលមានការកើនឡើង 11.4% បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នានៅឆ្នាំ2018សម្តេចតេជោបានបន្តថានៅក្នុងរយៈពេលដូចគ្នានេះចំនួនភ្ញៀវទេសចរស្រីលង្កាក៏បានកើនឡើង 22%ផងដែរដោយបានកើនពី1437នាក់ដល់1756នាក់